យោយោតែបាត់គាត់ពីយោខាងនោះចាំបានបងបាទឡាប់ផងទៅឡាឡាប់ផងទៅចាក់ចប់ដល់តែញ៉ាំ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 យូហាច់ផងទៅឡើយខូចទៅឡើយយូមួយហ្នឹងតែយូមួយហ្នឹងហ៎ចុះទៅឆ្នោតនោះអូយ៉ាងហ៎